ព្រឹកមិញដាសាអូថាទៅរត់ទិញប៉ាហឺយកមកអាំងញ៉ាំអញ្ចឹងណាប៉ុន្តែដើរទៅក៏ឃើញអ៊ុយស្ទ័រធំធំល្អទ្រាំបានទេពិសីក៏ដាក់មួយឡូមកជំរាបសួរពុកម៉ែបងប្អូនមកជួបជាមួយនឹងខ្ញុំទៀតហើយព្រឹកមិញជូនសេគូទៅដាក់សាលាហើយក៏ពហួរទៅសាដោយរត់ដងដែរហ្នឹងណាថាទៅទិញប៉ាហឺយកមកអាំងញ៉ាំតែពេលទៅដើរទៅប្រទះឃើញអ៊ុយស្ទ័រធំធំពេកនិយាយពីថាធំធំល្អហ្មងណាមួយមួយខ្លាំងលុយលុយដាក់មួយម៉ាត់ចង់ហៀអីណាហើយក៏ទ្រាំបានដាក់មួយឡូមកតែពេលហើយដើរទៅហូបប៉ាហឺអត់មានប៉ាហឺអញ្ចឹងទៅយើងក៏អាំងតាអ៊ុយស្ទ័រជាមួយនឹងបង្គាអញ្ចឹងណាហើយបង្គាក៏អាស្រ័យធំដែរអាស្រ័យ XL យាយពីថាយកមកអាំងញ៉ាំឆ្ងាញ់ម៉ែហើយអានេះយើងចង់ញ៉ាំឆៅក៏បានដែរណាប៉ុន្តែគ្រាន់ថាញ៉ាំឆៅនៅ Springwell យើងខ្ញុំអត់សូវហ៊ានញ៉ាំម៉ាទេមែនថាអីប៉ុន្តែខ្ញុំអត់សូវហ៊ានញ៉ាំទេបើទៅដូចហាទៅកលែនទៅអីកលែងហ្នឹងដូចហាគាត់លក់រៀងដូចហាមួយទៅរៀង fresh fresh ជាងអញ្ចឹងណាអញ្ចឹងទៅក៏ចូលចិត្តបើញ៉ាំឆៅចូលចិត្តទៅកលែនទិញវិញអញ្ចឹងណាតែបើនៅ Springwell យើងយកមកអាំងញ៉ាំអីអញ្ចឹងទៅប៉ុន្តែថ្ងៃនោះដាវទុកខ្លួនធំមែនតែនហើយអញ្ចឹងទៅខ្ញុំទ្រាំអត់បានទ្រាំអត់បានទិញយកមកអាំងដាក់ឈីសផងអាំងដាក់XO sauce ផងនិយាយពីថាពេលបញ្ចូលសម្លេងនេះតែញ៉ាំហើយហ្នឹងក៏នៅតែលេបទឹកមាត់ដែរហើយមកចក្រានខ្ញុំហ្នឹងអាំងបានតែ10គ្រាប់ឯណាដែលសារវារៀងធំធំពេកហើយអានេះខ្ញុំដាក់ butter ចូលចានជាមួយនឹងខ្ទឹមសចិញ្ច្រាំហើយខ្ញុំដាក់ជាមួយនឹងអំបិលម្រេចអញ្ចឹងទៅស្រួយពីលើហើយកូរច្បល់អញ្ចឹងណាឲ្យវាសព្វល្អដើម្បីខ្ញុំទុកយកទៅអាំងបង្គាអាំងបង្គាជាមួយនឹង butter garlic ហ្នឹងនិយាយពីថាឆ្ងាញ់ណាខ្ទឹមសចិញ្ច្រាំយើងហ្នឹងណាឥឡូវគឺថា oyster ខ្ញុំអាំងបានឆ្អិនរួចរាល់អស់ហើយហើយដល់ម៉ោងខ្ញុំអាំងបង្គាវិញម្ដងហើយណាខ្ញុំដាក់បង្គាចូលនិយាយពីថាបង្គាខ្ញុំអុយពងឡើងញាត់និយាយពីថាលើខ្នងហ្នឹងក្ហមងៀងអស់ហើយហើយអា butter ហ្នឹងវារៀងប្របាក់ដាក់តើទៅព្រាផងដៃផងលោកឡំពេញហ្នឹងហើយមិញខ្ញុំនៅសល់2គ្រាប់ខ្ញុំអាំងបន្ថែម2គ្រាប់ទៅហើយបង្គាធំធំដែរខ្ញុំអាំងបានតែ4អញ្ចឹងណាព្រោះអីអាំងច្រើនដាក់អត់ចូលតើអាំងម្ដងទីម្ដងទីហើយពេលដែលអាំងឆ្អិនហើយគឺប្រសងដេកលើសាឡុងមើលទួនឹងបកគោប្រកាសហៅប្តីមកហូបអញ្ចឹងណាថ្ងៃហ្នឹងពៅប្រសងហ្មងនេះមែនប្រសងនិយាយឯណាខ្ញុំនិយាយជំនួសប្រសងឯប្រហែលជាប្រសងគាត់ថាអញ្ចឹងប្រពន្ធអញដល់កហាអត់ការងារធ្វើនៅផ្ទះឲ្យដើរទិញទៀតប្រសងក៏មកឲ្យតែដឹងខ្យល់ចេញវីដេអូមកម្ដងណាចង់តែខូចឈ្មោះប៊ូសុងហ្មងកាប់ទៅប៊ូសុងគាត់ស្លូតណាស់ពុកម៉ែបងប្អូនដែលធ្លាប់ស្គាល់ប៊ូសុងគឺដឹងស្រាប់ហើយថាប៊ូសុងអត់ចេះនិយាយស្ដីអត់ចេះមាត់កអីទេណ៎ណាចង់ធ្វើអីធ្វើទៅមិនធំតាប្រពន្ធនៅក្នុងផ្ទះឯណាសំបីតែកន្លែងធ្វើការកន្លែងអីក៏ដល់និយាយទៅគាត់ជាមនុស្សតិចនិយាយដែលហាអត់សូវជាមនុស្សមាត់កប្រហែលទេហើយស្លូតមែនអ្នកខ្លះគាត់អត់មាត់កមែនគាត់ងុំកែឆ្នាំបាយធ្លុះអីអញ្ចឹងទៅតែពូសងអត់ទេមិនមាត់កហើយស្លូតទៀតអត់មានកែឆ្នាំបាយធ្លុះមិនធ្លុះអីទេអញ្ចឹងណាហើយសេគូមកពីរៀនវិញក៏ដាក់ដែរគេមកដល់គេឃ្លានគេណាថ្ងៃនេះសេគូអស់4គ្រាប់ដែរនិយាយទៅ12គ្រាប់នឹងម៉ែ4កូន4ឪ4ចែកគ្នាស្មើ
ហើយចំណែកបកាវិញគឺថាអត់ចាំបាច់ចៃទេតែសារខ្ញុំទិញមកបុកវាមាន5គីឡូអញ្ចឹងចង់ញ៉ាំហ្មងញ៉ាំទៅនៅសល់ហ្មងទុកវិញអញ្ចឹងហើយបកាហ្នឹងអាញ៉ាំជាមួយនឹង garlic butter ក៏ឆ្ងាញ់ហើយយើងយកមកចំហុយជាមួយនឹង garlic butter ហ្នឹងក៏ឆ្ងាញ់ដូចគ្នានិយាយទៅយើងចង់អាំងក៏បានចំហុយក៏បានអីអញ្ចឹងណាប៉ុន្តែចំហុយខ្ញុំខ្ជិលលាងឆ្នាំងអញ្ចឹងភាគច្រើន oyster បកាបើហឺអីហ្នឹងខ្ញុំយកមកដាក់ចូលក្នុងឆ្នាំងអាំងយោអាំងយោវាស្រួលខ្ញុំអត់ចាំបាច់លាងឆ្នាំងអញ្ញែញ៉ៃដល់ពេលចំហុយអញ្ចឹងទៅឆ្នាំងវាមាន2ជាន់ហ្នឹងនិយាយទៅពេលខ្លះក៏ខ្ជិលលាងឆ្នាំងដែរអាំងអាំងទៅវាស្រួលចូលតែផ្លូវតែមួយដែរហ្នឹងបើថៃទោះតែចំហុយហីបើពេលតែយើងចង់ញ៉ាំចំហុយអញ្ចឹងណាអាំងយោមកជំនួសអត់កើតទេប៉ុន្តែពួកនេះបើយើងអាំងមានអីឆ្ងាញ់មួយយ៉ាងដែរអញ្ចឹងណាសម្រាប់ខ្ជិលដូចខ្ញុំអីអញ្ចឹងទៅហើយវីដេអូខ្ញុំក៏ដល់នាទីបញ្ចប់ដែរក៏សូមអរគុណពុកម៉ែបងប្អូនធំៗចាំជួបគ្នាទៀតនៅវីដេអូវគ្គក្រោយអរគុណច្រើនជម្រាបលា